ិមត្តទរទេសនៃកជនជាទីក្រុងនិងជាទីមេត្រីដែលឡាយងាកមកកានបញ្ហាអាកាសធាតុឯនេះវិញគឺរលកកម្ដៅខ្លាំងកំពុងវាយប្រហារពីពេញអឺរ៉ុបខាងត្បូងរលកកម្ដៅកំពុងវាយប្រហារផ្នែកខ្លះនៃអឺរ៉ុបខាងត្បូងនិងភាគពាយ័ព្យនៃអាហ្វ្រិកសីតុណ្ហភាពកើនឡើងរហូតដល់បំបីកំណត់ត្រាក្នុងរយៈពេលប្រហែលថ្ងៃខាងមុខនេះសីតុណ្ហភាពត្រូវបានគេរំពឹងថានឹងលើសពី40អង្សាសេនៅក្នុងផ្នែកខ្លះនៃប្រទេសអេស្ប៉ាញបារាំងក្រិចក្រូអាស៊ីនិងទូគីចំណែកនៅក្នុងប្រទេសអ៊ីតាលីសីតុណ្ហភាពអាចឡើងដល់ 48.8 អង្សាសេខណៈការព្រមានពណ៌ក្រហមត្រូវបានចេញសម្រាប់ទីក្រុងចំនួន10រួមមាន Florence និង Rome ផងដែរយ៉ាងណាមិញកាលពីថ្ងៃអង្គារបរមម្នាក់ក្នុងវ័យ40ឆ្នាំត្រូវបានប្រព័ន្ធផ្សព្វផ្សាយអ៊ីតាលីបានរាយការណ៍ថាបានដួលស្លាប់ដោយសាររលកកម្ដៅទៀតផងការិយាល័យព្យាករណ៍អាកាសធាតុបាននិយាយថាសីតុណ្ហភាពនឹងឡើងដល់កម្ពុជានៅថ្ងៃសុក្រទីភ្នាក់ងារ BBC Weather បាននិយាយថាតំបន់ដ៏ធំនៃភាគអឺរ៉ុបខាងត្បូងនឹងជួបប្រទះនូវសីតុណ្ហភាពក្តៅខ្លាំងមិនធ្លាប់តាំងពីទសវត្សរ៍ទី40សូមជម្រាបថាមនុស្សជាង 60,000 នាក់បានស្លាប់នៅអឺរ៉ុបដោយសារកម្ដៅកាលពីឆ្នាំមុនការភ័យខ្លាចគឺថារលកកម្ដៅនេះអាចបណ្ដាលឲ្យមនុស្សស្លាប់ជាច្រើននាក់ទៀតនៅក្នុងរដូវក្តៅនេះ